Sado កំពុងតែធ្វើដំណើរស្រាប់តែគាត់បានលើកសំឡេងមនុស្សបាននិយាយថាសូមអបអរទៅកាន់ប្អូនស្រីតូចដែលបានឡើងបែប3ពេលនេះអ្នកគួរតែធ្វើតាមសន្យារបស់អ្នកគ្មាននរណាឆ្ងាយនោះទេគឺជាផាត់ថេរបស់លីស៊ីនិងម៉ៅ Sado ក៏បានដើរកាត់អ្នកទាំងពីរផងដែរលីស៊ីបាននិយាយថាគ្មានបញ្ហាអ្វីនោះទេខ្ញុំសូមតែលេខទូរស័ព្ទទំនាក់ទំនងរបស់អ្នកតែមួយប៉ុណ្ណោះនៅទីក្រុងយើងបានឃើញ Sado បានបើក portal អ្វីមួយនោះទេហើយគាត់បានដើរចូលទៅបន្ទាប់មកគាត់និយាយថានេះគឺជាកន្លែង teleport ទៅទីក្រុងប្រព័ន្ធបានអបអរសាទរទៅកាន់ Sado របស់យើងដែលបានដើរឡើងកន្លែង portal មួយនេះហើយគាត់ធ្វើការឆ្លង portal មួយនេះមិនបាច់ប្រើអាយុកាលនោះទេទូប្រុសរបស់យើងបានធ្វើការ teleport មកហើយគាត់បានកាត់គោលដៅរបស់ខ្ញុំនៅតែឡើងទៅ level 10ដដែលហើយទៅប្រាសាទដែលបោះបង់ចោលដោយព្រះពេលនេះ Sado បានដាក់លក់ស្គៀបុករបស់គេដូចជាលើកមុនអញ្ចឹងដែលធ្វើឲ្យមនុស្សទាំងអស់គ្នាមានការអ៊ូអរមើលម្ដងទៀតហើយបរិម្នាក់បានទិញស្គៀបុកមួយគាត់ត្រូវបានចំណាយអស់300អាយុកាលបាត់ទៅហើយឃើញបែបនឹងអ្នកខ្លះឆ្ងល់ថាតើហេតុអ្វីបានជាគេចំណាយ300អាយុកាលទៅទិញសិភៅបែបនេះមួយការលក់ទំនិញរបស់ Sado បន្តអស់ជាច្រើនវិនាទីទំនិញត្រូវបានលក់អស់ Sado បានគិតថាអាយុកាលរបស់គាត់ពេលនេះគឺមានចំនួន2000ថ្ងៃក្មេងស្រីសក់ពណ៌ក្រហមបានចូលមកហើយនិយាយថាខ្ញុំមានទំនិញដែលទៅដោះដូរតើអ្នកចង់បានដែរឬទេ Sado បានមើលទៅចិញ្ចៀនមួយនឹងហើយគាត់ដឹងថាចិញ្ចៀនមួយនេះបង្កើតការផ្ទុំរបស់គាត់ឡើងទៅដល់12ឯណោះហេងបែបនឹង Sado មានការភ្ញាក់ផ្អើលជាខ្លាំងព្រោះគាត់រកចិញ្ចៀនផ្ទុំយូរហើយ Sado បានសួរថាតើចិញ្ចៀនមួយនឹងមានតម្លៃប៉ុន្មានក្នុងចិត្តរបស់គាត់បានគិតថាចិញ្ចៀននេះបង្កើតការផ្ទុំឡើងទៅដល់12វាអាចលក់បានចំនួន3600អាយុកាលនាងបានតបថានាងមិនត្រូវការអាយុកាលនោះទេនាងគ្រាន់តែចង់អេតទៅ Sado នឹងឲ្យគាត់សម្លាប់បងមួយតែប៉ុណ្ណោះ Sado បានតបថាមិនអីនោះទេសំណើអេហ្វ្រេនក៏បានមកដល់ Sado ក៏បានទទួលសំណើមួយនោះពួកគេបានធ្វើដំណើរជាមួយគ្នានារីសក់ពណ៌ក្រហមបាននិយាយថាវាគឺជាបោះដែលមានថ្នាក់គោ Sado បានសួរថាតើវាមានឈ្មោះអ្វីទៅនាងបានតបថានាងមិនបានស្គាល់ឈ្មោះវានោះទេនាងគ្រាន់តែចាំថាវានៅលើទូកមួយដូចជារលាក្បាលអញ្ចឹងលើបែបនឹង Sado បានគិតថាតើវាគឺជាកូដិនខ្មោចទូកដែរឬទេនេះគឺជារូបរាងរបស់វាដែលការសម្លាប់វានឹងធ្វើឲ្យត្រប់ item special មួយចំនួន Sado បានគិតជាច្រើនទៀតហើយក៏បានគិតបន្ថែមថានាងគឺនៅក្នុងផាត់ធីរបស់បងមេឃតើនាងអាចជាត្រីមួយនេះដែរឬទេតប៉ែដល់ក៏ឲ្យ Sado យើងគិតកូនស្រីរបស់គេជាត្រីអីណា Sado បានសួរនាងថាតើនាងស្វែងរកបងនឹងឃើញដោយរបៀបណានាងបានតបថាពេលដែលក្រុមរបស់ខ្ញុំមើលទៅហាក់បីដូចជាឡើងវែងយឺតពេកដែលធ្វើឲ្យខ្ញុំមិនមានអ្វីធ្វើនោះទេខ្ញុំបានណាច់ចិត្តដើរមើលកន្លែងនោះមួយផ្លែក៏បានឃើញបងថ្នាក់គោលមួយនោះតែម្ដង Sado របស់យើងនៅតែគិតដល់ដែរថានាងគឺជាត្រីដែលនៅក្នុងជីវិតមុនរបស់គាត់ដែលធ្វើឲ្យគាត់ពិតជាសំណាងមែនតើដូចជាត្រីនរសំណាងអញ្ចឹងខ្ញុំមិនរំពឹងថាវាគឺជានាងមែនហាក់បីដូចជា Sado របស់យើងបានស្គាល់នាងកាលពីជីវិតមុនដោយសារតែ Sado របស់យើងសម្លឹងមើលមុខនាងពេកដែលធ្វើឲ្យនាងបានសួរថាតើហេតុអ្វីបានជាគាត់សម្លឹងមើលមុខនាងយ៉ាងនេះសម្លឹងមើលមុខកូនស្រីគេឡើងក្រហមតែម្ដង Sado របស់យើងពួកគេក៏បានធ្វើដំណើរទៅមុខទៀត Sado បានប្រាប់ថាមិនមានអ្វីនោះទេយើងបានឃើញមនុស្សម្នាក់ក៏បានតាមដានអ្នកទាំងពីរផងដែរគេបានរត់មកប្រាប់មេរបស់គេមើលទៅពួកគេដូចជាមានគោលបំណងចង់ធ្វើស៊ីទូឯករបស់យើងអញ្ចឹងពេលធ្វើដំណើរ Sado បាននិយាយទៅកាន់នាងថាខ្ញុំអាចជួយសម្រាប់បោះនោះបានហើយស្គីបុកខ្ញុំនឹងផ្ដល់ទៅកាន់អ្នកប៉ុន្តែអ្វីដែលសេសសល់ទូឲ្យខ្ញុំទាំងអស់តើអ្នកគិតយ៉ាងម៉េចដែរចំពោះរឿងមួយនេះនាងបានតបថាចុះកាពីតែរបស់ខ្ញុំហើយនឹងអ្នកផ្សេងទៀត Sado បានប្រាប់នាងថាផាធីរបស់អ្នកមានគ្រប់ជំនាញទៅហើយប្រសិនបើមិនមានការត្រប់អត្តសញ្ញាណអីទេវាគឺគ្មានអ្វីទាំងអស់ស្ដាប់បានហើយឬនៅនាងបាននិយាយថាបន្ទាប់មកតោះធ្វើដូចដែលអ្នកបាននិយាយប៉ុន្តែតើខ្ញុំអាចធ្វើការស្នើសុំសំណើតូចមួយបានដែរឬទេប្រសិនបើទីនោះមានវត្ថុសម្រាប់ការពីតែរបស់ខ្ញុំរួមទាំងវត្ថុផ្សេងទៀតតើអ្នកអាចលក់វាដោយបញ្ចុះតម្លៃមកកាន់ពួកយើងបានដែរឬទេ Sado បានតបថាមិនអីនោះទេលើបែបហ្នឹងនាងបាននិយាយថាអញ្ចឹងខ្ញុំចាប់ផ្ដើមហៅបងមេងឲ្យចូលមកកាន់ក្នុងនេះហើយនាងបានសួរ Sado ថាតើយើងកំពុងទៅផ្លូវមួយណា Sado បានប្រាប់ថាយើងកំពុងដើរទៅផ្លូវដែលមានគោថ្នាក់បោះនោះលើបែបហ្នឹងនាងមានការភ័យជាខ្លាំងហើយនាងបាននិយាយថាឧទាហរណ៍ប្រសិនបើអ្នកជាអត្តសញ្ញាណហើយអ្នកបំបង្ការខ្ញុំគឺជាមេឃខ្ញុំមិនអាចធ្វើការតែងទៅកាន់អ្នកបានទេពេលដែលវាបហាមកកាន់អ្នក Sado បានប្រាប់ថាមិនអីនោះទេខ្ញុំម្នាក់ឯងអាចប្រយុទ្ធជាមួយវាបានហើយអ្នកត្រឹមតែឈោមមើលនៅកន្លែងដែលមានសុវត្ថិភាពទៅបានហើយលើបែបហ្នឹងនាងមានការភ្ញាក់ផ្អើលជាខ្លាំងនាងបានកើតក្នុងចិត្តថាមនុស្សតែម្នាក់អាចសម្លាប់បោះដែលមានថ្នាក់គោលបានមិនធម្មតានោះទេ Sado បានស្ទុះបាត់ចេញពីកន្លែងនាងដែលធ្វើឲ្យនាងមានការងឿឆ្ងល់ជាខ្លាំងហើយនាងបាននិយាយថាអ្នកជំនាញតាអ្នកបានទៅឯណាក្រុមមនុស្សមួយក្រុមនេះក៏បានចូលមកដល់ក្នុងព្រៃតាម Sado របស់យើងផងដែរហើយគេបានឃើញ Sado របស់យើងបាត់ខ្លួន
គេបានគិតថាសាដូរបស់យើងបានមកឆោក្មេងស្រីនឹងមកកាន់ក្នុងព្រៃហើយបោះបង់នាងចោលពួកគេបានសម្រុកទៅចង់បើកការវាបទៅកាន់នាងប៉ុន្តែពួកគេមិនដឹងថាសាដូរបស់យើងបានមកកាយនៅមុខអ្នកទាំងអស់គ្នានោះទេក៏បានប្រើស្គីរបស់គាត់បានធ្វើការខ្វាយទៅកាន់អ្នកទាំងអស់គ្នាឲ្យស្លាប់chếtរួយទាំងអស់តែម្ដងក្រៅពីសម្លាប់អ្នកទាំងអស់គ្នាចំនួន5នាក់គេក៏បានទទួលបានអាយុកាលសរុបចំនួន12ថ្ងៃផងដែរហើយគេបាននិយាយថាត្រឹមតែជាធីមកប៉ិកកពុកតែប៉ុណ្ណោះចង់ធ្វើឃាតគេផងសាដូបានមកដល់កន្លែងនាងហើយនាងបានសួរថាអ្នកជំនាញតាអ្នកទើបតែមកពីណានឹងសាដូបានប្រាប់ថាមានមនុស្ស2 3នាក់បានតាមដានយើងខ្ញុំបានបញ្ជូនគេទៅកាន់ទីក្រុងវិញបាត់ទៅហើយលើបែបនឹងនាងបាននិយាយជាច្រើនរួមទាំងមានផ្កាយនៅគៀកនាងផងដែរដូចជាក្មេងតូចអីចឹងលើបែបនឹងសាដូមានការកៀងជាខ្លាំងហើយនិយាយថាប្រញាប់ឡើងយើងប្រញាប់ទៅសម្លាប់បោះមួយនោះនៅទីក្រុងយើងបានឃើញសេយូចូលមកដល់កន្លែងនេះផងដែរមានមនុស្ស2នាក់នៅគៀកនឹងផងដែរបាននិយាយថាសមាជិកថ្មីឬចំណូលថ្មីបានចូលម្នាក់ទៀតហើយនាងបាននិយាយជាច្រើនតែខ្ញុំសមិនរៀបរាប់នោះទេយើងត្រឹមតែដឹងថានាងមានកំណត់អាក្រក់លើសាដូរបស់យើងបានហើយសេយូបានមើលទៅតារាងចំណាត់ថ្នាក់បានឃើញសាដូរបស់យើងមានល្បែ6ឯណោះនាងបានបន្តក៏ជាច្រើនទៀតដែលខ្ញុំសមិនរៀបរាប់ម្ដងទៀតហើយនាងបានដើរទៅដល់គៀកផាត់ធីរបស់បងហ្វៃក៏បានឃើញពួកគេកញ្ចែកគ្នាថាពួកគេមិនអាចសម្លាប់បិសាចដោយមិនត្រូវការ healer បាននោះទេលើបែបហ្នឹងនាងក៏បានឆ្លើយការដោយបាននិយាយថា hello តើអ្នកត្រូវការ healer ដែរឬទេនៅកន្លែងសាដូយើងបានឃើញអ្នកទាំងពីរបានឈរលើកំពូលភ្នំយ៉ាងខ្ពស់តែម្ដងសាដូបានមើលទៅកាន់បងមួយនោះហើយក៏បាននិយាយថាវាគឺជា golden កោទូកមែនសាដូបានប្រាប់នាងឲ្យលាក់ពួននៅកន្លែងនេះហើយប្រុងប្រយ័ត្ននឹងការវាឆ្មាប់ផងគាត់នឹងធ្វើការទៅកម្ចាប់បងមួយនោះគ្រាន់តែចុះមកដោះដានរបស់បិសាចបងមួយនឹងភ្លាមសាដូរបស់យើងក៏បានត្រូវធ្លាក់អាយុកាលចំនួន100ដងបាទទៅហើយដោយសារតែកំហឹងរបស់វាឃើញបែបនឹងសាដូក៏បានកើតក្នុងចិត្តផងដែរថាអត្រាឡើងដល់ 100% ពិតជាមិនធម្មតានោះទេមានរយៈពេលតែ15នាទីតែប៉ុណ្ណាដើម្បីសម្លាប់បងមួយនោះដែលយើងដឹងថាវាគឺជាថ្នាក់កូនកម្រិត special តែម្ដងហើយ cooldown របស់វានៅ45នាទី25វិនាទីទៀតសាដូមិនចង់ឲ្យពេលវេលាចំណាយទៅដោយយូរនោះទេព្រោះវាសល់តែ45នាទីចុងក្រោយតែប៉ុន្តែក៏បានប្រើ skill របស់គាត់បើកការវាបហាទៅកាត់បងមួយនោះយកតែម្ដងជាមួយនឹង skill random ដីថែមទៀតផងដោយធ្វើឲ្យមេនូអត់ឈាម monster ផងដែរបងមួយនឹងមិនឈរថ្មឹងផងដែរវាបានប្រើរលកទឹកបើកការវាបហាទៅកើគ្រប់កន្លែងតែម្ដងដោយសារតែសាដូរបស់យើងមកបង្កាយមើលមិនឃើញនោះទេសាដូក៏បានកិច្ចពីការវាបហារបស់វាផងដែរมันអត់ចិត្តបងមួយនឹងបានប្រើ skill មួយទៀតដើម្បីជុកកូនចៅរបស់គេចេញមកតែម្ដងតែកូនចៅរបស់គេមើលសាដូរបស់យើងក៏មិនឃើញផងដែរក៏បានស្ទុះទៅក្រៅហើយប្រើ skill របស់គាត់ធ្វើការខ្វាយកូនចៅរបស់វាតែម្ដងចំណែកឯនាងបានឈរមើលពីលើយ៉ាងឆ្ងល់តែម្ដងនាងបាននិយាយថាសាដូរបស់យើងគឺជាអ្នកជំនាញតែម្ដងសំបីតែការវាបហារបស់គាត់ក៏បំបង្កាយដូចជាគាត់ផងដែរសាដូបាននិយាយថាក្មេងស្រីខ្មៅខ្ញុំនឹងស្លាប់ក្នុងពេលណាមួយនាងមិនត្រូវការធ្វើអ្វីនោះទេគ្រាន់តែរងចាំឲ្យខ្ញុំមកវិញតែប៉ុណ្ណោះលើបែបហ្នឹងនាងមានការក្រាំងជាខ្លាំងមកហើយនាងក្មេងស្រីខ្មៅអីណាសម្រាប់ជើងនៃមុននោះមួយក្រមដែលសាដូបានសម្លាប់ពីមុនពួកវាបានមកម្ដងទៀតហើយម្ដងនេះវាច្រើនជាងមុនទៅទៀតកូនក្រុមរបស់គេក៏បានរត់មកហើយប្រាប់ leader របស់គេថាពួកគេចាំទាញយកឱកាសល្អពេលដែលសាដូបានប្រជុំជាមួយនឹងបងនោះស្លាប់យើងមើលទៅកាន់បងមួយនោះបានប្រើ skill អ្វីបន្ថែមទៀតហើយសំបីតែសាដូរបស់យើងក៏ប្រុងប្រយ័ត្នផងដែរយើងបានឃើញវាប្រើធម្មពលនឹងឡើងទៅពីមីឡើងចេញពោស្វាយខ្មៅងងឹតតែម្ដងសំបីតែអ្នកឈរពីលើក៏មានការព្យាបាលផងដែរយើងបានឃើញសាដូបានត្រូវទឹកនឹងចាប់ជើងរបស់គាត់បានទឹកហើយរួមទាំងផ្ទុះមកពីក្រោមរបស់គាត់ដែលធ្វើឲ្យគាត់ដកឈាមឡើង1000តែម្ដងសាដូបានស្លាប់អាយុកាលរបស់គាត់ត្រូវបានដកចំនួន1300ថ្ងៃពួកគេបានឃើញសាដូរបស់យើងត្រូវបានស្លាប់ដោយបងមួយនោះមិនចាំយូរទេពួកគេបានស្ទុះទៅចង់បើកការវិភាគទៅកាន់នាងតែម្ដងប៉ុន្តែចំហាយនេះថាសួរក៏បានហើមកយើងក៏បានដឹងថាទូទៅសង្ស័យស្លាប់បាត់ហើយមើលទៅ